បាទសូមគោរពជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនស្រីដែលគាត់មានបញ្ហារាំងរដូវណាអញ្ចឹងរូបមន្តមុនខ្ញុំបានប្រាប់ពីរូបមន្តរាំងរដូវនេះគឺយើងប្រើជីនឹងវងបាទប៉ុន្តែថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនដែលរាំងរដូវយូរហើយ2 3ខែ4 5ខែអីហ្នឹងគឺបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តនេះបាទប្រើរយៈពេល13ថ្ងៃទៅ1អាទិត្យបងប្អូននឹងឃើញលទ្ធផលហើយហ្នឹងហើយអញ្ចឹងគឺរូបមន្តនេះគឺងាយទេគឺបងប្អូនយកដូងហ្នឹងហើយយើងយកដូងខ្ចីយើងយកដូងប្រហែលជាប្រភេទដូងថាអណ្ដាតឆ្កែល្អហ្នឹងហើយយើងយកអានត្រឹមមានប្រភេទដូងត្រឹមមានសាច់តិចហ្នឹងបាទសាច់តិចឬមួយក៏កុំយកដូងចាស់អីយើងយកដូងខ្ចីបងប្អូនលៃដូងភ្លើងក៏បានណាអាដូងយើងដូងតកែអាដូងធម្មតាយើងអាដូង QQ ហ្នឹងក៏បានដែរបាទដូងធម្មតាហ្នឹងឬក៏ដូងភ្លើងក៏បានដែរយើងយកវាខ្ចីមកបាទតមកបងប្អូនយកវាចាក់ចូលកែវមួយកែវហើយយើងដាក់អង្ករហ្នឹងគឺយើងប្រើអង្ករមិនអង្ករតណើបទេប្រភេទអង្ករយើងដាំបាយហូបធម្មតាហ្នឹងអង្ករសម្រូបក៏បានឬក៏អង្ករសយើងក៏បានបើសិនជាយើងកិនកុំឲ្យវាសខ្លាំងពេកអញ្ចឹងណាយើងឲ្យវាមានអាជាតិដូចយើងនៅសម្រូបតិចមកគឺល្អមែនទែនអានឹងវាឆាប់បានផលរបៀបនៃការធ្វើបងប្អូនដាក់អង្ករនឹងប្រហែលជា4 ទៅ 5 ស្លាបព្រាបាយមកដាក់ក្នុងកែវមួយកែវបាទដាក់4 ទៅ 5 ស្លាបព្រាបាយបន្ទាប់មកបងប្អូនចាក់ទឹកដូងចូលមួយកែវកូរវាឲ្យចេញជាតិរយៈពេល4 5នាទីកូរវាចេញជាតិចឹងមកហើយចាំបងប្អូនទុកវារងហើយចាំពិសាទឹកដូងដែលត្រាំអង្ករហ្នឹងយើងពិសាមួយថ្ងៃឲ្យអស់ដូងមួយផ្លែហ្នឹងទៅបាទពិសាពេលល្ងាចណាយើងក្នុងហ្នឹងគាត់ប្រាប់ថាឲ្យយើងពិសាពេលល្ងាចអញ្ចឹងបងប្អូនពិសាពេលល្ងាចមួយកែវមួយល្ងាចមួយល្ងាចដូងមួយអញ្ចឹងទៅចាប់ពីម៉ោង4ម៉ោង5ហ្នឹងបងប្អូនពិសាអស់ទឹកដូងមួយផ្លែហ្នឹងទៅដូងផ្លែទឹកប្រហែលជាកន្លះលីត្រជាងណាអញ្ចឹងយើងចាក់មួយកែវទៅកូរវាចេញជាតិហើយគឺបងប្អូនពិសាទៅបាទធ្វើឲ្យបាន3ថ្ងៃទៅ1អាទិត្យគឺបងប្អូននឹងបានលទ្ធផលជាក់ជាពំខានអូខេអញ្ចឹងគឺវីដេអូនឹងមានប៉ុណ្ណេះទេរាល់ចម្ងល់ផ្សេងបងប្អូនអាច comment សាកសួរបន្ថែមទៀតបានកុំភ្លេចចុច Subscribe Channel ខ្ញុំម្នាក់មួយដើម្បីទទួលបានរូបមន្តឱសថបុរាណជាច្រើនទៀតពី Channel ខ្ញុំបាទសូមអរគុណសូមជម្រាបលា